បាទហើយរឿងបាត់បតមតិតបាទនេះគឺជាអនាគតរបស់កីឡាករកម្ពុជាយើងគឺកីឡាករច័ន្ទវឌ្ឍនាកាបាទច័ន្ទវឌ្ឍនាកានេះគឺជាកីឡាកររបស់ក្លឹបបាល់ទាត់បឹងកេត FC បាទក្រោយតពីបាត់ខ្លួនមួយរយៈពេលធំបាទពីវិ ith ៃបាល់ទាត់បាទមានបងប្អូនយើងជាច្រើនបានឆាតមកសួរខ្ញុំឬក៏ខមមិនមកសួរខ្ញុំរីងរាល់កាលライブគាត់តៃតសួរថាអឺបងចាក់តាច័ន្ទវឌ្ឍនាកាគាត់ទៅណាបាទគាត់ឈប់លេងបាល់ឬក៏គាត់អឺ សម្រាប់ឬក៏គាត់ទៅធ្វើអ្វីផ្សេងបាទក៏បតានៅពេលនេះម៉ោងនេះបាទគឺយើងបានស្រ ாய் មិនទើបសង្ស័យបាទដើម្បីឲ្យបងប្អូនសាធារណជនជាពិសេសគឺអ្នកគ្រប់ត្រួតបាល់ទាត់នៅកម្ពុជាយើងគឺអស់ចំណល់ហើយបាទក្រោយតពីបាទធ្លីរូបភាពម្សិលមិញរបស់ក្លឹបបាល់ទាត់បង្កែត FC បាទបានខេញច័ន្ទវឌ្ឍនាកានឹងគឺគាត់ទៅចូលរួមវគ្គខាត់បាទដើម្បីត្រីបាល់ដកកាថ្មីជាមួយនឹងក្លឹបបាទចាស់របស់គាត់គឺបង្កែត FC យ៉ាងណាមិនយើងក៏លេខខេញថាសម្រាប់អតីតសម្រាប់កីឡាករដែលមានដើមកំណើតមកពីខេ បាទគឺគាត់បាត់មកមួយរយៈពេលធំនោះគឺបាត់បាស្ងាត់សូន្យចឹងបាតាំងតែពីពាក្យកដាលលើកម្ពុជាបាចាប់ផ្ដើមរោដល់គេបិទលឹកទៅហើយក៏មិនទាន់ដឹងថាគាត់ផ្លាស់ទៅលេងនៅក្លឹបណាពិតប្រាកដនោះទេក៏ប៉ុន្តែបាទឥឡូវនេះគឺយកច្បាស់ការទាំងអស់គ្នាឲ្យបាទសម្រាប់ច័ន្ទវឌ្ឍនាកាបាទគាត់បានបកស្រាយបំពីម្សិលមិញបាទតាមរយៈការសម្ភាសន៍ដោយជាមួយនឹងផេកបា AM ស្ព័រនោះគាត់បានសួរថាតើការបាត់មុខរបស់ច័ន្ទវឌ្ឍនាកានឹងតើទៅណា បាទគាត់បាននិយាយប្រាប់មកខាងអ្នកសាព័ត៌មានយើងវិញគាត់ថាគាត់ទី1គាត់ជាប់បរិញ្ញាបត្រដោយសារពេលនេះគឺគាត់រៀនដល់ឆ្នាំទី3នៅនៅសាកលវិទ្យាល័យភូមិមិនកសិកម្ម។បាទការកសិកម្មហើយទី2ឆ្លៀបពេលដែលគាត់សម្ភាសហើយគាត់សិក្សានឹងគឺគាត់បានព្យាបាលរបួសដែលកំពុងតែញោមញីផងប៉ុន្តែនឹងគឺជាហេតុផលពីរដែលគាត់បានប្រាប់ទៅកាន់សាធារណជនក៏ដូចជាអ្នកសាព័ត៌មាន។ អាយរឿងដែលយើងបាច់ឆ្ងល់បំផុតនោះហេតុអីបានជាគាត់បាទมันលេញហើយมันបង្ហាញខ្លួនទាល់តែសោះជាមួយនឹងក្លឹបបង្កេតអេស៊ីអានឹងគឺនិយាយឆ្ងល់ក៏បតែគាត់គាត់គួរតែប្រាប់តា២ចំណុចនឹងទេគាត់ថាគាត់ជួបរិនហើយក៏រិនដល់ឆ្នាំទី3នៅបក្កល់ជាផ្នែកកសកម្មហើយទី2នឹងគឺគាត់របូផងបាទនឹងគឺការបោសស្រាយរបស់គាត់ដែរអឺបាទប្រធានយន្តការហើយបើសិនបាញ់ក្រោយតាពីទទួលព័ត៌មានបានច្បាស់លាស់ក៏យើងមានប្រភពបាទអាចយកជាការបាននឹងគឺបងបានផោនៅក្នុង account នឹង តាច័ន្ទវឌ្ឍនាកាគឺជាផ្លូវការគាត់បានទៅចូលរួមជាមួយនឹងក្លឹបបាល់ទាត់របស់គាត់វិញគឺក្លឹបបង្កេត SC អញ្ចឹងបងប្អូនប្រហែលជាគាត់លេងឆ្ងល់ហើយខ្ញុំប្រាប់ឲ្យថាពួកឯងឈប់សួរទីទៅណាឥឡូវនេះគឺយើងចាប់ខាងទាំងអស់គ្នាហើយអញ្ចឹងបានឲ្យថាចាប់ពីរដូវកាលឆ្នាំនេះទៅគឺរដូវកាល2021-2022សម្រាប់លីកបាល់ទាត់ជាតិយើងគឺបាល់ទាត់កម្ពុជាណាបាទច័ន្ទវឌ្ឍនាកាគឺគាត់នៅតែជាកីឡាកររបស់ក្លឹបបាល់ទាត់បង្កេត SC បាទពូមិនសល់មិនអីនេះគឺគាត់បាន អរបៃត្រឹមខ្លួនបាទចូលប្រគួតប្រជែងនៅលើទឹកទីកម្ពុជាយើងបាទលេខថ្មីចិត្តចាប់បានវិញហើយបាទនៅក្នុងក្រុមពេកខែ3នេះអរតបងលាយបងប្អូនយើងគាត់ឆ្ងល់ដែរដល់ខ្ញុំទាំងគេវាបាត់យូរពេកហើយខ្ញុំនិយាយទៅគឺខ្ញុំឆាតទៅសួរផ្ដាល់តិចដោយសារមាន friend ជាមួយគាត់សួរថាមើលប្រកាសឯប្រាប់បន្តិចមើលថាអឺបាទទៅលេងក្លឹបណាក្លឹបណីមែនតើបាទជួយប្រាប់បងបន្តិចមើលដើម្បីឲ្យបងប្អូនយើងគាត់ដឹងបាទគាត់ថាគាត់នៅតលាក់បាទគាត់ថាចាំ អើពេលហ្នឹងគឺគាត់ចង់សប្រាយយើងឥឡូវគឺអ្វីដែលយើងឆ្ងល់អ្វីដែលយើងសង្ស័យហ្នឹងគឺបាទចេញមកហើយគឺបញ្ចប់ហើយបាទសម្រាប់ខ្សែជីវិតអ្នកកាអូឆ្នាំនេះគឺទៅនិយាយពីខ្សែជីវិតកីឡាករមួយមួយលើវិញឆ្ងាយបាទខ្សែជីវិតអឺណៃម៉ាហ្នឹងក៏ពីមុនមកហ្នឹងក៏វិញឆ្ងាយដែរបាទតាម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 ចុងក្រោយនៅប៉ារីដែលអត់ចេញទេបន្ទាប់ពីខ្សែជីវិតណៃម៉ាមក ឥឡូវចូលដល់ខ្សែជីវិតប៉មេស៊ីវិញតាមចុះតាមឡើងតាមចុះតាមឡើងចុងក្រោយឥឡូវគាត់នៅលើមួយបាសេដេដែលអត់ទាន់ចេញទេអញ្ចឹងចាំមើលថាចាប់រដូវកាលនេះបាទដោយសារកងត្រាប៉គាត់ហ្នឹងក៏នេះដែរបាទដោយសារកងត្រាបកុលក៏ត្រូវចាប់មួយបាសេដែរអញ្ចឹងចាំមើលហើយមានគេតាមដានជាមួយនឹងខ្សែជីវិតប៉មេស៊ីថាតើគាត់ចាក់ចាញ់ឬក៏គាត់បាទនៅបន្តទៀតជាមួយនឹងក្លឹប FC បាសេឡូណា អក្ខ uhm សារជីវិតនាងកាលនេះគឺចប់ហើយបាចប់ត្រឹមភាកនឹងហើយគឺអស់ហើយបាលែងមានការឆ្ងល់ការសួរទៀតហើយហើយសំបីខ្លួនហ្នឹងក៏បានបាជិះអីថាបាបងបាយល់លែងឆ្ងល់ហើយបាគាត់ចូលកំប៉ុន្មានសោះមិញអញ្ចឹងយើងបាដឹងច្បាស់ហើយថាគាត់គឺនៅទៅលេងបន្តទៀតបាជាមួយនឹងក្លឹបចាស់គាត់គឺប៊ុកកេតអេស៊ីគាត់ថាមានក្លឹបនៅក្រៅស្រុកទៀតតងដែរក៏ប៉ុន្តែដោយសារគាត់ធ្លាប់បាទៅលេងនៅបាម៉ាឡេស៊ី អរកាវិមុនក៏ថាការប្រកួតប្រជែងនៅលីកបតេនោះគឺការមានការធៀបទាយក្បុសណាបាទទីមួយដោយសារគាត់គឺជាកីឡាករដែលគេមើលឃើញថាជាកីឡាករធ្លោអញ្ចឹងគេเตรียมទាយឲ្យគាត់ធ្វើ match បាទរកគ្រាប់បាល់ឲ្យបានច្រើនអឺហើយការវឹកហាត់ហ្នឹងក៏អឺខ្លាំងទេពួកកីឡាករបតេយើងដឹងហើយថាមានការប្រកួតប្រជែងខ្លាំងណាស់អញ្ចឹងការវឹកហាត់បាទការលេងនេះគឺគេเตรียมទាយកម្រិតក្បុសបំផុតអញ្ចឹងអាចថាគាត់ពិបាកនឹងសម្របខ្លួនហើយណាមួយគាត់ទៅនោះគឺទៅតែឯងទៀតបាទ ចេញវាពិបាកដែរសម្រាប់ការបរិយាយឋានរុកនៅដោយការរុះនៅការលេញបាទស្របខ្លួនទៅនឹងប្រព័ន្ធលេញបាទសូកេតែមើលទៅខ្ញុំគិតថាបហាជាគាត់លេញចេះហើយបាទចាត់មន្តនការបហាជាគាត់បដោបហាជាគាត់ហ្វុកខឺមកលើបាល់ទាត់ជាតិយើងវិញបាទចាប់ពីពេលនេះតទៅហើយក៏អត់មានអីអ្វីឆ្ងាយទៅគឺមានតែជូនពរដល់បងអូនយ៉ាងវឌ្ឍនការឲ្យបន្តនៅលើវិធិបាល់ទាត់នេះឲ្យកាន់តែរីកចម្រើនក៏ដូចជាជួយឲ្យវិស័យបាល់ទាត់យើងមានមកមកបាទកាន់តែខ្លាំងឡើងនៅក្នុងឆាកអន្តរជាតិ ពូយើងពីមុនគឺយើងល្បីខ្លាំងបើអាចารย์វឌ្ឍនាការក៏ឡាយជើងតែដោយសារមករយៈក្រោយនេះគាត់រវល់សិក្សាផងដោយសារមានបញ្ហាទាក់ខ្លួនផងក៏បាត់មកចឹងទៅតែឥឡូវគាត់ចាញ់មកវិញហើយបងប្អូនឡើយស្មានថាយកប្រពន្ធណាបងប្អូនហើយតែឡើយគឺអត់ទេមកគឺមែនតាប៉ាដងទេបាទចាប់ហើយ